នេះគឺជាខេត្តខ្មែរទាំង37ដែលបានបាត់បង់ទៅប្រទេសថៃឬចៅសៀមនឹងការផ្លាស់ប្ដូរឈ្មោះទៅតាមភាសារបស់គេអតីតខេត្តខ្មែរទាំងនោះរួមមានខេត្តសុរិន្ទដែលហៅតាមភាសាសៀមថាសុរិនដែលមានព្រំប្រទល់ជាប់នឹងខេត្តស៊ីសាកេតនិងខេត្តបូរីរ៉ុមនិងខេត្តឧត្តរមានជ័យប្រទេសកម្ពុជាមានផ្ទៃដីប្រមាណជាង8121គីឡូម៉ែត្រការ៉េដោយបូកបញ្ចូលជាមួយនឹងអតីតខេត្តខ្មែរពីរទៀតខេត្តឧបលរាជធានីដែលហៅតាមភាសាសៀមថាខេត្តឧបលរដ្ឋធានីដែលមានផ្ទៃដីប្រមាណជា15621គីឡូម៉ែត្រការ៉េជាប់នឹងខេត្តព្រះវិហារប្រទេសកម្ពុជានិងប្រទេសឡាវខេត្តសារីសាកេតដែលសៀមហៅថាស៊ីសាកេតមានព្រំប្រទល់ជាប់នឹងខេត្តឧត្តរមានជ័យខេត្តព្រះវិហារប្រទេសកម្ពុជានិងមានផ្ទៃដីប្រមាណជា22895គីឡូម៉ែត្រការ៉េខេត្តស្រះកែវដែលហៅតាមភាសាសៀមថាខេត្តស្រះកែវឬសកែវខេត្តនេះមានព្រំប្រទល់ខាងជើងជាប់នឹងខេត្តនគររាជសីមានិងខេត្តបូរីរ៉ុមខាងកើតជាប់នឹងខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងនៃប្រទេសកម្ពុជារីឯខាងលិចជាប់នឹងខេត្តប្រជិនបុរីនិងខេត្តស្ទឹងជ្រៅនិងខាងត្បូងជាប់នឹងខេត្តច័ន្ទបុរីខេត្តបស្ចិមបុរីគឺជាដីទឹកដីខ្មែរដែលសៀមបានដណ្ដើមយកបានក្នុងអំឡុងសតវត្សទី18ដល់19បច្ចុប្បន្នខេត្តនេះត្រូវបានប្រទេសសៀមដាក់បញ្ចូលជាមួយនឹងខេត្តប្រជិនបុរីនិងខេត្តស្រះកែវវិញខេត្តត្រាចដែលសៀមបដូរទៅហៅខេត្តត្រាតវិញមានព្រំប្រទល់ជាប់នឹងខេត្តច័ន្ទបុរីនៅភាគពីយកហើយនឹងជាប់ប្រទេសកម្ពុជាមានដូចជាខេត្តបៃលិនបាត់ដំបងខេត្តពោធិ៍សាត់និងខេត្តកោះកុងនៅភាគខាងជើងខេត្តរយងគឺជាដីខេត្តខ្មែរដែលសៀមដណ្ដើមយកបានក្រោយពេលដែលបន្ទាយលង្វែកត្រូវបានសៀមវាយបែកបច្ចុប្បន្នខេត្តនេះត្រូវបានប្រទេសសៀមបដូរឈ្មោះទៅជាខេត្តរយងវិញខេត្តសង្កឹតឬសង្គាគឺជាដីខេត្តខ្មែរដែលបានបាត់បង់ទៅសៀមនៅក្នុងអំឡុងសតវត្សទី18ដល់19ហើយបច្ចុប្បន្ននេះប្រទេសសៀមបានដាក់បញ្ចូលទៅក្នុងខេត្តសុរិន្ទវិញខេត្តកូកខាន់ជាអតីតខេត្តខ្មែរដែលបច្ចុប្បន្នខេត្តនេះបានក្លាយទៅជាស្រុកមួយនៅក្នុងខេត្តសុរិន្ទដែលសៀមហៅថាផែនដីនយ៉ៃហើយខេត្តកូកខាន់នេះត្រូវបានសៀមដាក់បញ្ចូលទៅក្នុងខេត្តស៊ីសាកេតខេត្តសុរិន្ទនិងខេត្តឧបលរាជធានីបាត់ទៅហើយណាំដុសធ្មេញយិនសិនម៉ាក់អ៊ីមានប្រសិទ្ធភាពបំផុតសម្រាប់សុខភាពមាត់ធ្មេញជួយកម្ចាត់ក្លិនមាត់មិនល្អជួយជំរាបកំណត់កំបោរនៅតាមជើងធ្មេញជួយបំបត្តិបញ្ហាស្រាវតាមអញ្ចាញធ្មេញនិងការរលាកធ្វើឲ្យធ្មេញសស្អាតរឹងមាំព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់តម្លៃត្រឹមតែ200,000រៀលប៉ុណ្ណោះក្នុងមួយទីអាចប្រើបានដល់ទៅ3ខែផលិតផលចេញពីរោងចក្រប្រទេសកូរ៉េ 100% ខេត្តច័ន្ទបុរីឬច័ន្ទបុរៈហៅតាមភាសាសៀមថាច័ន្ទបុរីមានព្រំប្រទល់ជាប់នឹងខេត្តបាត់ដំបងខេត្តបៃលិនប្រទេសកម្ពុជាខេត្តនេះត្រូវបានបារាំងធ្លាប់យកមកគ្រប់គ្រងម្ដងរួចទៅហើយតែត្រូវបានបកគលទៅឲ្យសៀមវិញរួមទាំងខេត្តមួយចំនួនទៀតនៅក្នុងឆ្នាំ1904ដល់1907ដោយការដោះដូរជាមួយនឹងខេត្តខ្មែរគឺខេត្តសៀមរាបបាត់ដំបងសារីសុភ័ណ្ឌខេត្តស្ទឹងត្រែងដែលយើងស្គាល់ថាមលូព្រៃនិងទន្លេពៅខេត្តជលបុរីដែលហៅតាមភាសាសៀមថាឈុនបុរីខេត្តនេះមានព្រំប្រទល់ជាប់នឹងខេត្តស្ទឹងជ្រៅខេត្តច័ន្ទបុរីខេត្តរយងនិងឈូងសមុទ្រសៀមនៅខាងលិចខេត្តជលបុរីគឺជាខេត្តរបស់ខ្មែរដែលសៀមវាយបាននៅអំឡុងសតវត្សទី18ដល់ទី19ហើយបច្ចុប្បន្ននេះប្រទេសសៀមបានប្ដូរឈ្មោះទៅខេត្តឈុនបុរីវិញខេត្តស្ទឹងជ្រៅគឺជាខេត្តខ្មែរដែលសៀមដណ្ដើមយកបានអំឡុងសតវត្សទី18ដល់19ហើយបច្ចុប្បន្នសៀមបានផ្លាស់ប្ដូរទៅជាខេត្តឆាឈឿងសាវិញខេត្តឧត្តរជាខេត្តខ្មែរសម័យអង្គរដែលថៃបច្ចុប្បន្នបានប្ដូរឈ្មោះទៅជាខេត្តអង្គទងដែលថៃកន្លែងប្រវត្តិសាស្ត្រថាស្ដេចអង្គទងជាព្រះមហាក្សត្ររបស់ខ្លួនតែបើតាមឯកសារមហាបុរសខ្មែរនៅសម័យអង្គរខេត្តឧត្តរគឺជាខេត្តរបស់ខ្មែរខេត្តនាងរងគឺជាអាណាខេត្តមួយដែលស្ថិតនៅក្នុងរាជរបស់ព្រះបាទស្រីសុរិយោវង្សដែលមានឈ្មោះថាខេត្តនាងរងអង្គរាជហើយបច្ចុប្បន្ននេះប្រទេសសៀមបានបញ្ចូលជាមួយនឹងខេត្តបូរីរ៉ុមនិងខេត្តនគររាជសីមាខេត្តលុបបុរីឬពលបុរីដែលហៅតាមភាសាសៀមថាលុបបុរីខេត្តលុបបុរីគឺជាខេត្តដ៏សំខាន់មួយនៅក្នុងប្រវត្តិសាស្ត្រខ្មែរនិងសៀមដែលមានសំណង់ស្ថាបត្យកម្មប្រវត្តិសាស្ត្រវត្ថុបុរាណរបស់ខ្មែរជាច្រើនដែលបានបន្សល់ទុកនៅទីនោះកាលពីអតីតកាលខេត្តលុបបុរីគឺជាទឹកដីរបស់ខ្មែរហើយខេត្តលុបបុរីនេះក៏ត្រូវបានគេហៅតាមឈ្មោះរបស់នគរលវោខេត្តសុវណ្ណភូមិគឺជាខេត្តរបស់ខ្មែរនៅក្នុងសម័យអង្គរដែលបានមកពីពាក្យថាសុវណ្ណបូកនឹងភូមិដែលមានន័យថាដែនដីមាសខេត្តយសោធរៈគឺជាខេត្តរបស់ខ្មែរនៅក្នុងសម័យអង្គរក្នុងរជ្ជកាលរបស់ព្រះបាទយសោវរ្ម័នទី1ដែលមានរាជធានីនៅយសោធរដែលបងប្អូនបានដឹងអតីតរាជធានីនេះគឺមានទីតាំងនៅក្នុងខេត្តសៀមរាបប្រទេសកម្ពុជារបស់យើងខេត្តពិษណុលោកឬវិស្ណុលោកដែលហៅតាមភាសាសៀមថាភិសានុលោកជាដីទឹកដីខ្មែរដែលសៀមបានមកកាន់កាប់នៅចុងឆ្នាំ1187នៅពេលដែលអាណាចក្រខ្មែរបានធ្លាក់ចុះខ្សោយហើយនៅក្នុងអំឡុងសតវត្សទី11ទីក្រុងពិษណុលោកគឺជាទីក្រុងតូចមួយរបស់ខ្មែរតែប៉ុណ្ណោះហើយខេត្តនេះបានបាត់បង់ដោយសារតែការដណ្ដើមរាជជ្រែករាជវិបត្តិនៅក្នុងរាជវង្សនិងវិបត្តិផ្ទៃក្នុងរបស់អាណាចក្រខ្មែរខេត្តជ័យភូមិ
ដែលសៀមហៅថាឆាយភូមិប្រវត្តិសាស្ត្ររបស់ទីក្រុងជ័យភូមិមានតាំងពីសម័យអាណាចក្រខ្មែរនៅក្នុងសតវត្សទី12មកម្ល៉េះនៅពេលដែលវាជាទីក្រុងតូចមួយដែលស្ថិតនៅលើផ្លូវពីរាជធានីអង្គរទៅប្រាសាទសឹងក្នុងខេត្តកញ្ចនបុរីខេត្តនគរភ្នំដែលហៅតាមសំនៀងសៀមថានគរភ្នំខេត្តសុខោទ័យជាខេត្តខ្មែរដំបូងដែលសៀមវាយយកធ្វើជាក្រុងរបស់ខ្លួនក្នុងឆ្នាំ1296នៅពេលដែលអាណាចក្រអង្គរបានធ្លាក់ចុះខេត្តនេះហៅតាមភាសាសៀមថាសុខោទ័យខេត្តអយុធ្យាជាអតីតទឹកដីខ្មែរដែលសៀមដណ្ដើមយកបានហើយបានបង្កើតជាខេត្តនេះទៅជាក្រុងអយុធ្យាឬព្រះនគរស្រីអយុធ្យាដែលហៅតាមភាសាសៀមថាប្រនគរសីអយុធ្យាខេត្តបឹងកក់ជាអតីតទឹកដីខ្មែរមួយដែលបច្ចុប្បន្ននេះសៀមបានបង្កើតទៅជាក្រុងមួយដែលហៅថាបឹងកក់ឬបងប្អូនហៅថាក្រុងថេពខេត្តសកលធនគរថៃហៅតាមភាសាវៀតថាសកលនគរខេត្តសកលធនគរគឺជាខេត្តរបស់ខ្មែរយើងតែត្រូវបានប្រទេសសៀមឈ្លានពានយកទៅនិងលុបដានប្រវត្តិសាស្ត្រចោលគ្មានសល់ខេត្តវិជ្ជបុរៈឬពេជ្របូរគឺជាអតីតខេត្តខ្មែរមុនសម័យអង្គរគឺទីក្រុងស្រីទេពខេត្តស្រីយសោធរគឺជាអតីតខេត្តរបស់ខ្មែរយើងតែត្រូវបានប្រទេសសៀមឈ្លានពានយកទៅនិងលុបដានប្រវត្តិសាស្ត្រចោលគ្មានសល់ខេត្តជ័យឬក្រុងជ័យដែលសៀមផ្លាស់ប្ដូរទៅជាខេត្តសុរតធានីវិញគឺជាទីក្រុងរបស់ខ្មែរនៅសម័យអង្គរដែលមានទីតាំងស្ថិតនៅភាគខាងជើងឈៀងខាងលិចឈូងសមុទ្រខ្មែរដែលមានខេត្តនគរស្រីធម្មរាជនៅខាងចុងនៃសមុទ្រនិងនៅខាងជើងនគរលង្កាសុខានៃឧបទ្វីបម៉ាឡេប្រទេសម៉ាឡេស៊ីសប្តាហ៍ថ្ងៃខេត្តស្រីទេពទីក្រុងស្រីទេពអតីតកាលគឺជាក្រុងរបស់អាណាចក្រភ្នំដែលស្ថិតនៅក្នុងសម័យនគរភ្នំរហូតដល់សម័យអង្គរបច្ចុប្បន្ននេះទីក្រុងស្រីទេពត្រូវបានប្រទេសសៀមផ្លាស់ប្ដូរឈ្មោះទៅជាស្រុកស្រីទេពដែលស្ថិតនៅក្នុងខេត្តពេជ្របូរវិញខេត្តនគរបឋមគឺជាខេត្តរបស់ខ្មែរនៅភាគនិរតីនៃអាណាចក្រខ្មែរដែលឯកសារសៀមបានកន្លែងប្រវត្តិសាស្ត្រថាជាខេត្តដែលស្ថិតនៅក្នុងសម័យទ្វេរបតីដែលជនជាតិសៀមចាត់ទុកថាបានកកើតឡើងតាំងពីសតវត្សទី6ដល់ទី11ខេត្តនគររាជសីមាឬខេត្តនគររាជតាមពងសាវតាបានបញ្ជាក់ថាខេត្តនេះត្រូវបានសៀមវាទីលេបត្របាក់យកនៅចន្លោះឆ្នាំ1735នៃចុល្លាសករាជគឺក្រោយពីសៀមបានកាន់កាប់ខេត្តសុខោទ័យនិងខេត្តអយុធ្យានៅចុងសតវត្សទី13និងដើមសតវត្សទី14នៃគ្រិស្តសករាជរួចហើយជនជាតិសៀមក៏បានវាយដណ្ដើមយកខេត្តនគររាជសីមាជាបន្ថែមទៀតដើម្បីធ្វើជាទឹកដីរបស់ខ្លួនខេត្តបុរីរំដែលសៀមហៅសំនៀងខេត្តនេះថាបុរីរាំងកាលដើមឡើយខេត្តបុរីរំគឺជាខេត្តរបស់ខ្មែរដែលសៀមដណ្ដើមយកនៅក្នុងអំឡុងសតវត្សទី18ដល់19ខេត្តនគរស្រីធម្មរាជសៀមហៅខេត្តមួយនេះថានគរស៊ីធម្មរាជខេត្តកញ្ចនបុរីដែលសៀមហៅថាកញ្ចនបុរីតាមរយៈសាលាចារឹកប្រាសាទព្រះខ័នបានឲ្យដឹងថាទីក្រុងមឿងស៊ីងរបស់ថៃក្នុងខេត្តកញ្ចនបុរីនេះគឺជាដីទឹកដីខ្មែរដែលមានឈ្មោះថាស្រីជ័យសង្ហបុរៈនិងបន្តស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្មែររហូតដល់សតវត្សទី15នេះបើតាមឯកសាររបស់លោកមីសែលត្រាណេស្រីជ័យសង្ហបុរៈគឺជាទីតាំងដែលមានផ្លូវគមនាគមន៍ដ៏សំខាន់តាំងពីសម័យនគរភ្នំរហូតដល់សម័យអង្គរសម្រាប់តភ្ជាប់ភូមិភាគនេះទៅនឹងខេត្តពេជ្របុរីនិងខេត្តលុបបុរីខេត្តរាជបុរីជាខេត្តខ្មែរដែលសៀមដណ្ដើមយកបាននៅក្នុងរាជព្រះបាទជ័យវរ្ម័នទី8ខេត្តពេជ្របុរីគឺជាដីទឹកដីខ្មែរដ៏ចំណាស់មួយដែលស្ថិតក្នុងដែនដីអាណាចក្រភ្នំឬយើងស្គាល់ថាហ្វូណនខេត្តនគរសួរគឺជាខេត្តខ្មែរដែលសៀមដណ្ដើមយកបានដូចគ្នាហើយបានហៅថាខេត្តនគរសវណ្ណខេត្តព្រះចិនបុរីដែលសៀមផ្លាស់ប្ដូរឈ្មោះនិងបញ្ចូលគ្នាពីខេត្តបស្ចិមបុរីមកជាព្រះចិនបុរីវិញហើយទាំងអស់នេះគឺជាអតីតខេត្តខ្មែររបស់យើងដែលបានបាត់បង់ទៅប្រទេសសៀមតាំងតែពីរាប់សិបឆ្នាំមុនមកម្ល៉េះហើយក្នុងនាមយើងជាកូនខ្មែរត្រូវតែដឹងនៅអតីតទឹកដីរបស់យើងនិងឈ្មោះខេត្តដែលយើងបាត់បង់ទៅសូមអរគុណដែលទស្សនាវីដេអូមួយនេះហើយសង្ឃឹមថាបងប្អូនអរគ្នានឹងចុច follow page ម្នាក់មួយផងសម្រាប់បងប្អូនមានបញ្ហាមាត់ធ្មេញបងប្អូនអាចជ្រើសរើសយកថ្នាំដុសធ្មេញយិនសិនម៉ាអេអ៊ីដែលមានពីរជម្រើសទី1គឺថ្នាំដុសធ្មេញយិនសិនខ្មៅដែលអាចជួយបំបត្តិការស្រាវធ្មេញបំបត្តិក្លិនមាត់បានយ៉ាងល្អជួយធ្វើឲ្យធ្មេញសភ្លឺថ្លានិងរឹងមាំជួយសម្អាតកំណកកំបោរជប់ធ្មេញបានយ៉ាងល្អនិងបំបត្តិការឡើងពងបែកមាត់ផងដែររីឯថ្នាំដុសធ្មេញយិនសិនទឹកឃ្មុំវិញជួយធ្វើឲ្យធ្មេញសមាត់ធ្មេញមានសុខភាពល្អនិងមានក្លិនក្រអូបប្រហើរជួយធ្វើឲ្យគល់ធ្មេញរឹងមាំមួយថ្ងៃដុសច្រើនដងក៏កាន់តែល្អប្រើបានទាំងក្មេងទាំងចាស់ក្មេងចាប់ពីអាយុ5ឆ្នាំក៏អាចប្រើបានទំនាក់ទំនងទិញតាមរយៈ Facebook Page និង Telegram នៅលើវីដេអូនេះសូមអរគុណ